បាទណាត់សុភាពសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពីថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រទី13ខែមករាឆ្នាំ2017នេះរួមមានអង្គការឃ្លាំមើលសិទ្ធិមនុស្សពិភពលោកថារដ្ឋាភិបាលមិនចង់ស្វែងរកឃាតករពិតនៅពីក្រោយការបាញ់សម្លាប់លោកកែមលី តុលាការដោះលែងលោកដិនពុទ្ធី ដែលគេចោទថាបើករថយន្តបុកប៉ូលីសនៅប៉ោយប៉ែតរួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពីស្ដាអង្គការឃ្លាំមើលសិទ្ធិមនុស្សពិភពលោក លើកឡើងថារដ្ឋាភិបាលកម្ពុជាហាក់មិនចង់ស្វែងរកយុត្តិធម៌ពិតប្រាកដក្នុងករណីឃាតកម្មលើលោកកែមលីដោយថាបែរជាឆ្លើយដាក់លើគណៈបកប្រឆាំងទៅវិញនៅក្នុងរបាយការណ៍ស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាសម្រាប់ឆ្នាំ2017ចេញផ្សាយកាលពីម្សិលមិញអង្គការឃ្លាំមើលសិទ្ធិមនុស្សពិភពលោកមួយនេះឲ្យដឹងថាអាជ្ញាធរកម្ពុជាមិនបានធ្វើការស៊ើបអង្កេតឲ្យបានដិតដល់ ដើម្បីតាមចាប់ខ្លួនអ្នកនៅពីក្រោយឃាតកម្មលោកកែមលីយកមកផ្ដន់ទោសនោះទេរបាយការណ៍ដដែលនេះលើកឡើងទៀតថាក្រៅពីមិនចង់ស្វែងរកយុត្តិធម៌ពិតប្រាកដជូនលោកកែមលីមន្ត្រីក្នុងជួររដ្ឋាភិបាលមួយចំនួនថែមទាំងបានព្យាយាមទម្លាក់កំហុសនេះទៅលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិទៅវិញគណៈអាជ្ញាធរខ្លួនឯងបានដឹងច្បាស់អំពីទំហំនៃការស៊ើបអង្កេតលើករណីឃាតកម្មនេះហើយនោះ អង្គការឃ្លាំមើលសិទ្ធិមនុស្សពិភពលោកបានរិះគន់លើចំណាត់ការរបស់អាជ្ញាធរថាមានចេតនាគិចវេសមិនចង់ស្វែងរកភស្តុតាងដែលបង្ហាញថាគណៈបកប្រជាជនកម្ពុជាអាចជាអ្នកនៅពីក្រោយករណីឃាតកម្មនេះ VOD មិនទាន់សុំការឆ្លើយតបពីរដ្ឋាភិបាលបាននៅឡើយទេនៅព្រឹកនេះ បាទលោកអ្នកនេះស្ដាប់ជាទីមេត្រីចំណែកឯសំណុំរឿងនគរបាលដួលមុខឡាននៅ ក្រុងប៉ោយប៉ែតដែលឈានទៅដល់ការចាប់ឃុំខ្លួនសកម្មជនបពប្រឆាំងជាម្ចាស់រថយន្តកាលពីចុងឆ្នាំ2016នោះរងការរិះគន់ខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គមនិងអង្គការសង្គមស៊ីវិលដែលឃ្លាំមើលសិទ្ធិមនុស្សប៉ុន្តែនៅថ្ងៃសុក្រនេះសាលាអធរបានសម្រេចឲ្យជនសង្ស័យនោះបាននៅក្រៅឃុំតាមបណ្ដឹងតវ៉ារបស់មេធាវីកាលពីក្តីលោកញឹមសុខនរាយការ សាលាធនប្រតិថ្ងៃសុកនេះបានសម្រេចឲ្យលោកដិនពុទ្ធីដែលរងការចោទថាបានបើកបុកមន្ត្រីនគរបាលមួយរូបនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាននៅក្រៅឃុំបណ្ដោះអាសន្នខណៈចំណាត់ការរបស់សាលាដំបងរងការរិះគន់ថាមិនបានផ្ដល់យុត្តិធម៌ដល់ជនសង្ស័យកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2006សកម្មជនគណៈបកប្រឆាំងនិងជាសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាប្រចាំខេត្តបន្ទាយមានជ័យលោកដិនពុទ្ធីត្រូ
ក្រោយមកលោកដុនពុទ្ធីត្រូវបានសាលាដំបងខេត្តបន្ទាយមានជ័យសម្រាប់ឲ្យឃុំខ្លួនម្ដងអាសន្នចោទថាបង្កហិង្សាដោយចេតនាមានស្ថានទម្ងន់ទោកប៉ុន្តែចំណាត់ការរបស់តុលាការនៅថ្នាក់ក្រោមនោះត្រូវបានអ្នកប្រាស្រ័យបណ្ដាញសង្គមនិងអង្គការសង្គមស៊ីវិលដែលឃ្លាំមើលពីការរំលោភសិទ្ធិមនុស្សរួមទាំងគ្រួសារលោកដុនពុទ្ធីផងបានរិះគន់ថាជារឿងអយុត្តិធម៌និងសម្រាប់ប្តឹងករណីមកសាលាធរ នៅថ្ងៃសុក្រនេះសភាស៊ើបសួរនៃសាលាធរលោកងួនរតនាបានសម្រេចឲ្យលោកដុនពុទ្ធីបាននៅក្រៅឃុំបណ្ដោះអាសន្នតាមបណ្ដឹងទាស់របស់មេធាវីកាលពីក្តីបន្ទាប់ពីស្ដាប់សំអាងហេតុរបស់មេធាវីកាលពីក្តីរួចមកមេធាវីលោកកឹមសុជាតដែលកាលពីក្តីឲ្យលោកដុនពុទ្ធីបានប្រាប់អ្នកសារព័ត៌មានក្រោយបិទសាវនាកាថាការដែលចៅក្រុមសម្រេចឲ្យកូនក្តីលោកបាននៅក្រៅឃុំនៅពេលនេះ លោកថាដោយសារតែលោកបញ្ជាក់ប្រាប់តុលាការថាកូនក្តីរបស់លោកមិនគេចវេះពេលតុលាការត្រូវការឲ្យមកបង្ហាញមុខនោះទីនិងថាកូនក្តីលោកនឹងគ្រប់លក្ខខណ្ឌដែលតុលាការបានកំណត់មិនឲ្យបដូរទីលំនៅនិងធ្វើដំណើរទៅក្រៅប្រទេសជាដើមរួមទាំងសំអាងហេតុមួយចំនួនទៀត
Hang khi nhom giờ mới được cà phê nó nhom lơ khăm ăn hạt chấm nồi phẩm muối thông thấm tí muối bẹp bòn từ nè cà rô khơi bò chỉ còn sườn xua sả đà bốn á để cái lượng lan cái thay rương toàn chườn lươn hai phần sân thì miền cà đỏ lên ai miền cà trời rơi xả xây bên đây rương nấy cứ ở đây miền này tham lồng đòn ấy nấy là các bạn bình cạch ở hai đội xả xây bạn chùa chay đội dương bạn đắng á nè chấm nồi tí muối tí pí dương lượng bị cô ca sợi phết này chuẩn trời chào hai chấm nồi muối tí dương lượng bị che sơn nhạt cam buổi ta mà vậy để dương bạn đắng cứ đam đằng rọt này bạn chay nó cứ thay còn toàn miền này bạc hòa này ทุนทางเอาได้ให้ก่อนมันบานเปลืองเตรียมเตรียมสนองดีในมือเทียดยิงเลือกอัมพีสารเพียบจีเพียบขู่ซาพอก่อนมีนโกนขนมปุกจีดาวมันนั่งอันนั้นจีเอาไว้ได้ยิงเลือกล่างให้จำนวนสำคัญมือเทียดนั่งยิงเลือกล่างอัมพีมาจากทางตุ้งเตยแต่กิจยุลธาเรื่องนั่งเวียนจีหึงแต่เธอคมขลุ่นจังเลยนั่งสมานให้ต้องหันในจำบานเลือกล่างจูนองสาวนาการเราจับขลุ่นลูกเดินบทที่เนี่ยปลายประบันนายสังกุมบานฝืดตรับตามทานโกบาลสะบุญประจำโจทย์ฟื้นระคิดปล่อยไปลูกชิ้นพิเศษบานพัด
ជាមនុស្សម្នាក់សកម្មនៅក្នុងការជំរុញលក្ខណ្ឌការងារជូនកម្មករអរទេសនៅច្រកប៉ោយប៉ែតនិងជួយជំរុញលក្ខណ្ឌការងារដល់បុគ្គលិកសុខាគីមួយចំនួនប្រចាំខេត្តបន្ទាយមានជ័យនិងថាសកម្មជនរូបនោះធ្លាប់ប៉ះទង្គិចដោយពាក្យសម្ដីជាមួយនឹងសមត្ថកិច្ចផងដែរពេលចុះជំរុញការអនុវត្តច្បាប់ដើម្បីការពារប្រយោជន៍កម្មករនោះបើតាមលោកអាធុនការដែលស្លាវធោសម្រាប់ឲ្យលោកដិនពុទ្ធីនៅក្រៅគុំបណ្ដោះអាសន្នទៅពេលនេះលោកថាជាយុត
ដែលបានដោះលែងនេះនៅតែជារូបភាពគំរាមកំហែងដល់សកម្មភាពលើកស្ទួយសិទ្ធិការងារដដែលរបស់លោកដិនពុទ្ធីយើងឃើញថានៅពេលដែលការចាប់គាត់ដាក់ពន្ធនាគារវាដឹងអយុធធម៌សម្រាប់គាត់ប៉ុន្តែពេលនេះយើងសប្បាយចិត្តនៅពេលដែលសាលាខាងសាលាការសាលាតោបានដោះលែងគាត់មានសេរីភាពប៉ុន្តែគាត់ថាយ៉ាងណាគាត់នៅក្រោមការត្រួតពិនិត្យរបស់តុលាការបើន័យថាសិទ្ធិរបស់គាត់ត្រូវបានដកមួយចំនួនហើយដល់ពេលអញ្ចឹង ជាងចង់ឲ្យខាងតុលាការនោះស្វែងរកផតាងឲ្យបានច្បាស់លាស់ហើយបន្តមកគឺថាដកដោះលែងហើយបន្តមកគឺទម្លាក់ការចោទប្រកាន់ទាំងស្រុងមកព្រោះកុំឲ្យបាត់បង់សិទ្ធិនៅក្នុងការធ្វើសកម្មភាពសមាគមក៏ដូចជាកម្មភាពផ្សេងៗក្នុងនាមជាពលរដ្ឋរបស់គាត់ជាការគាត់សម្គាល់មុនសាវនាការនៅសាលាធននេះមានកិច្ចប្រជុំពិសេសមួយនៅខេត្តបន្ទាយមានជ័យក្នុងកិច្ចប្រជុំនោះកាសែតក្នុងស្រុកមួយចំនួនបានដកស្រង់សម្ដីអភិបាលខេត្តបន្ទាយ
ដែលរងការរិះគន់មួយនេះខ្ញុំញឹមសុខនវីអូឌីភ្នំពេញប្រិមត្តកំពុងស្ដាប់វីអូឌីជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងដឹកនាំគណៈប្រតិភូនៃរដ្ឋាភិបាលទៅចូលរួមកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកប្រចាំឆ្នាំ2017រយៈ4ខែទីចាប់ពីថ្ងៃទី15ដល់ថ្ងៃទី20ខែមករាខាងមុខនេះ ក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសចុះថ្ងៃទី12ខែមករាបានឲ្យដឹងថាវេទិកាសេដ្ឋកិច្ចដែលលោកនាយករដ្ឋមន្ត្រីចូលរួមនោះធ្វើឡើងក្រោមប្រធានបទការរៀបចំប្រព័ន្ធពិភពលោកប្រឈមមុខនឹងភាពមិនច្បាស់លាស់នៃនយោបាយនិងសេដ្ឋកិច្ចវេទិកានោះនឹងមានការពិភាក្សាលើបញ្ហាមួយចំនួនរួមមានការបើកចំហកិច្ចសហប្រតិបត្តិការរដ្ឋាភិបាលនិងវិស័យឯកជន ការកសាងនិងការពង្រឹងភាពជាដៃគូពហុភាគីពាក់ព័ន្ធនិងប្រជុំជាមួយនឹងភាគីនាយករដ្ឋមន្ត្រីហ៊ុនសែននិងថ្នាក់ដឹកនាំពិភពលោកផ្សេងៗទៀតប្រិមត្តកំពុងស្ដាប់វីដេអូជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតចំណែកឯជំរំបោះតង់ការពារដីធ្លីនៅឯខេត្តព្រះវិហារនៅឯខេត្តព្រះវិហារវិញ មានគួរយន្តកន្ត្រៃមួយគ្រឿងរបស់ប្រជាសហគមន៍ជនជាតិគួយនៅស្រុកស្បៃមានជ័យខេត្តព្រះវិហាររងការខូចខាតដោយសារតែក្រុមហ៊ុនចិនឈូសនឹងកាន់កំទេចការពីល្ងាចថ្ងៃព្រហស្បតិ៍មិញនេះបើតាមការបញ្ជាក់របស់តំណាងពលរដ្ឋ
ចាប់តាំងពីថ្ងៃទី1ដល់ថ្ងៃទី13ខែមករានេះប្រជាសហគមន៍ជនជាតិដើមភាគតិចគួយជាច្រើនរយនាក់បាននាំគ្នាបោះជំរំដើម្បីទប់ស្កាត់គ្រឿងចាក់ក្រុមហ៊ុនចិនឡាយហ្វេងដោយពួកគេចោទថាបានលួចឈូសឆាយដីសហគមន៍ពួកគេគណៈដែលដីនោះមិនទាន់បានមានដំណោះស្រាយនៅឡើយ សមាជិកសហគមន៍ជនជាតិដើមភាគតិចគួយនៅឃុំប្រមេស្រុកស្បែកមានជ័យអ្នកស្រីទៀបទឹមប្រាប់វីអូឌីនៅថ្ងៃសប្តាហ៍នេះថាគោយុនលេថងមួយគ្រឿងនិងដំបោះតង់ការពារដីធ្លីមួយកន្លែងរបស់ប្រជាសហគមន៍ជនជាតិដើមភាគតិចគួយត្រូវបានសឹកត្រូវបានកម្មកករក្រុមហ៊ុនចិនឡានហ្វេងបើកគ្រឿងចាក់កិននិងឈូសកំទេចចោលកាលពីល្ងាចថ្ងៃទី12ខែមករានេះគណៈពួកគេប្រមូលផ្ដុំគ្នាការពារដីសហគមន៍ក្បែរក្រុមហ៊ុនចិននោះអ្នកស្រីបន្តថ
ียนปรมีนอันตรจิตเป็นนี้จำเรียบจุนในลูกเปิมิตาปรมีนอันตรจิตจำปรามเจนปีสวัสดิ์เพียบจำในอาหารในเวียดนามกรรมกรทวีการในโรงจักรผลตะไตรมวยกันไหลในขนมไข่ผู้เย็นในพิคันตบงในประเทศเวียดนามบานสลับการปีไทยประหอมสันบิงดอยซองไซท่าดอยซากาดอดองหามสรุปยกสารทิศปลในตินูซาปรมีนบางเกาะปรบไทยจกไซท่าขนมจมน้ำพรำเนี่ยได้บ้านสลับหนูคือมันเนี่ยจีจุนเจ็ดไทยการใส่ดอกได้บรรจัดแห่เกบานโปรเตคเฮงสะซอบเนี่ยเตียงปรำในขนมบนตุกโต้หมวยได้แร่ซาตุกสารทิศเมย์สำหรับผลิตตึกไตรไฮซองไซเนี่ยสลับดอยซาทิศปุลในสารทิศเมย์เจียงหนูประพบกรรมกรมันบ้านบรรจัดแห่ตาสารทิศเมย์ได้เกยุกมุกผลิตตึกไตรหนูซ้อมล้างปีสารทิศเอาไว้คลั่งหนุ่มตีใต้ตัวอย่างไหนสมัติกัจเวียดนามกำปองไต้ซื้ออังกฤษโรคมูลหัดปิดในการสลับระบบกรรมก่อแต่งนี้ซาปอร์เมียนบางเกาะปอร์บอไทยจบสายแถอุตสาหกรรมระบบเวียดนามกำปองแต่เมียนการิจำรานปนไต้เมียนการในละมือหนึ่งฉบับสวัสดิภิบระบบโปรตีนิจิหยักหยอบปอร์เมียนอันตรายจิตมวยเตี้ยมุนไตรภายในกรุบกรองกาโนมตุ่มนิ่งเชิงโจลระบบจันบ้านฮาวกุมนัดอาภิเรนยมระบบลูกตรามเพราะที่นี่ทบได้จบชนาวระบบอเมริกาท่านังเฟอร์ปาปอลดอลกำรัดในการนอมเจนระบบลุ้นจมปูวิธีนาการตั้งรังแต่งนี้เนนอมเปียสถาบันโกยระบบจันลูกฮงซงปิงทรายปรับซาปอร์เมียนแถจันหนึ่งคลายเตยจีเนบัดบองคลังจิงกีจมปูปาริบอทนโยบายเศรษฐกิจตั้งรังระบบอเมริกาลูกแถอาจหนึ่งบงกอการลบะดอลกาอภิวัตพินิจกรรมอันตรจิตระบบจันในชนามปีปอนดอปรมปีขณะทลายดาวในการผลัดการหลังปูนิบตามตีพนักงานซาปอร์เมียนรอยเตอร์เนนอมเปียรุกในบ้านเป็นเจ้าแท้ปัญหาประชมในเศรษฐกิจระบบจันหนึ่งการเมียนระยะไปเวงปนใต้ลูกแท้จันไอดอสไลบ้านดอกขลุ่นเองตัวอย่างไหนลูกบางแห่งได้สังคมแท้กิจสหปฏิบัติการระเวงจันหนึ่งอเมริกในใต้บนโตการเมียนอย่างละอ้อจันคือเชื่อปฏิทุมในเรื่องพิภพลูกขนมกาโนมตุ่มเล่นจริงไฮอเมริกคือจะได้กู้เศรษฐกิจโดยสำคัญระบบจันในขนมเปย์ทัวร์ยุติเนกาโคสนาโรคสำเร็จชนะระบบโลกตรัมคือโลกบ้านบรรจัดแถหนึ่งดำรังปนนอมโจลปิจันไฮโลกตรัมกอบานเชื่อเรื่อยยกแนวเศรษฐกิจได้เมียนเนกาประชังตึงจันเพื่อจะแนวดักนอมกรมปรึกษาเศรษฐกิจในเศรษฐะวิมีนปอร์เมียนอันตรายจิตจงกรอยคือโปรตีนทัพไดสหรัฐอเมริกลูกบาระโอบามาปานฟื้นเอาอนุประเทศนิทบดีระบบลูกคือลูกโจไบเดนเมียนการพยาบาลการปิดทางให้ประหอมสมิงขนมการดอลเมดายสไรเพียบขนมการขัดคอมปรังฟื้นการระยะเปย์ปรำใบชนะหมกนี่ลูกโอบามาปานให้ลูกไบเดนท่าจีบรอโดออจามันเนี่ยคือลูกปานเลือกลางในขนมปิดที่มวยได้เมียนสมาชิกรัฐบาลจีจานสิงเกตจูรวมนี่ประธานตีพเนงีซาปอร์เมียนรอยเตอร์ลูกไบเดนมันบานดังจีมุนปีการีบจอมกรรมวิธีนี้ลางหนุ่มตีคือลูกบานดังไปได้ลูกโอบามาบานประกาศให้ลูกตัวบานไม่ได้คิดจะยุคผู้บุญผลสำหรับมุนเทรซิเวลในอเมริกาป
ពីរង្វាន់នេះលោកអូបាម៉ាបានប្រគល់ឲ្យលោកជូបៃដិននៅពេលដែលលោកនឹងចាកចេញពីតំណែងនៅថ្ងៃទី20ខែមករាឆ្នាំនេះ លោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនលោកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរង់ចាំស្ដាប់ព័ត៌មានខ្លីរៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំបាទណាត់សុភីបរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា